channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានគំនិតនិងចំណេះដឹងពាក្យគ្រឿងអលង្ការនិងត្បូងមានតម្លៃផ្ដល់ប្រយោជន៍ហួសស្មានចំពោះសុខភាពនារីដែលចូលចិត្តតុបតែងខ្លួនដោយការពាក់គ្រឿងអលង្ការផ្សេងផ្សេងមានដែលដឹងអត់ថាវត្ថុទាំងនោះមានអត្ថប្រយោជន៍ជាច្រើនរហូតចំពោះសុខភាពចង់លំអិតសូមលើកយកមកបង្ហាញប្រិយមិត្តទាំងអស់គ្នា1គ្រឿងអលង្ការប្រាក់ត្រូវបានស្រូបយកទៅតាមស្បែកចូលក្នុងឈាមវាអាចជួយកាត់បន្ថយសម្ពាធឈាមឡើងខ្ពស់ដោយបង្កើតភាពយឺតសរសៃឈាមនិងរក្សាឆ្អឹងរបស់អ្នកឲ្យមានសុខភាពល្អជាតិប្រាក់នេះក៏បានសម្រាលការឈឺចាប់ក្នុងរាងកាយបានដែរ2ខ្សែដៃទងដែងខ្សែដៃដែលធ្វើពីទងដែងត្រូវបានគេរកឃើញថាត្រូវបានស្រូបយកដោយស្បែកដើម្បីអាចកាត់បន្ថយការឈឺចាប់តាមសន្លាក់និងការរលាកដែលអ្នកមានជំងឺសន្លាក់រលាកដែលត្រូវបានគេឲ្យយោបល់ពាក់ខ្សែដៃទងដែងព្រោះវាអាចបំបត្តិការឈឺចាប់មួយចំនួនមាសវាមានលក្ខណៈសម្បត្តិដ៏អស្ចារ្យដែលអាចប្រឆាំងនឹងការរលាកនិងធ្វើឲ្យអ្នកជាមនុស្សមានជំនឿចិត្តមាសបានសម្រួលដល់អ្នកជំងឺថប់អារម្មណ៍និងបង្កើនការផលិតធម្មពលពេលអ្នកពាក់មាសអ្នកនឹងមានទំនុកចិត្តលើខ្លួនឯងកាន់តែខ្លាំង4គុជចងគុជចងអាចជាបាលជំងឺនិងទប់ទល់រក្សាតុល្យភាពអារម្មណ៍របស់មនុស្សវាក៏ជួយព្យាបាលអ្នកជំងឺផ្នែករលាកបំពង់រំលាយអាហារនិងជំងឺបេះដូង5ត្បូងពណ៌លឿងចាប់តាំងពីបុរាណកាលមកត្បូងពណ៌លឿងចាស់នេះត្រូវបានគេប្រើដើម្បីបន្ថយការឈឺចុករួយកញ្ចឹងកក្បាលប្រសិនបើអ្នកបានពាក់ខ្សែកធ្វើពីត្បូងពណ៌លឿងចាស់អ្នកនឹងទទួលបានការសង្គ្រោះពីភាពអស់កម្លាំងនិងថប់អារម្មណ៍6កណ្ដៀងពណ៌ស្វាយកណ្ដៀងពណ៌ស្វាយគឺជាត្បូងដែលស័ក្តិសមនឹងមនុស្សដែលមានគំនិតស្ងប់ស្ងាត់និងផ្ដល់ឲ្យអ្នកនៅការសង្គ្រោះពីការថប់អារម្មណ៍បុគ្គលដែលមានការប្រែប្រួលអារម្មណ៍ជាញឹកញាប់អាចពាក់វាបានដើម្បីនាំមកនូវសេចក្តីសុខសាន្តនិងសុភមង្គលត្បូងមរកតពណ៌ខៀវបៃតងត្បូងនេះគឺល្អសម្រាប់ធ្មេញប្រព័ន្ធរំលាយអាហារនិងភ្នែករបស់មនុស្សវានាំមកនូវធម្មពលវិជ្ជមាននិងសុភមង្គលដល់មនុស្សម្នាក់ដែលបានពាក់វា
សូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទបើអ្នកមួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា